បាតុកម្មវាយស្ថានទូតវៀតកុងនិងវៀតណាមខាងជើងថ្ងៃទី11ខែមីនាឆ្នាំ1970ប្រភពឯកសារនេះជាឯកសារស្រាវជ្រាវរបស់អាយុដំឈឹមសេរីភួនថ្ងៃទី17កុម្ភៈឆ្នាំ1970ក្នុងនាមជានាយករដ្ឋមន្ត្រីស្ដីទីព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈបានបញ្ជាកម្លាំងសមត្ថកិច្ចឲ្យចាប់ថ្នាំពេទ្យទម្ងន់16តោនមាសប្រមាណ500គីឡូក្រាមនិងក្រដាសប្រាក់500រៀលរូបគោคล้ายជាច្រើនកេះទៀតនៅចំណតអាកាសយានដ្ឋានអន្តរជាតិពោចិនតុងថ្នាំពេទ្យមាសនិងប្រាក់រៀលคล้ายដល់ច្រើនសន្ធឹកសន្ធាប់នេះត្រូវបានគេផ្ញើពីក្រៅប្រទេសតាមរយៈយន្តហោះដើម្បីយកទៅផ្គត់ផ្គង់ដល់កងទ័ពវៀតកុងនិងវៀតណាមខាងជើងដែលនៅប៉ែកខាងកើតនៃប្រទេសដូចការកន្លងមកដែរសម្ដេចព្រះនរោត្តមសីហនុដែលកំពុងគង់ប្រថាប់ព្យាបាលព្រះរោគនៅមន្ទីរពេទ្យឯកជនមួយរបស់វេជ្ជបណ្ឌិតប៉ាតេឯប្រទេសបារាំងព្រះអង្គបានជ្រាបពីរឿងនេះព្រះអង្គក៏បានផ្ញើសារទូរលេខឲ្យរាជរដ្ឋាភិបាលប្រគល់របស់រដ្ឋពន្ធទាំងអស់នោះឲ្យទៅតំណាងរដ្ឋាភិបាលបដិវត្តបណ្ដោះអាសន្នវៀតណាមខាងត្បូងនៅទីក្រុងភ្នំពេញតាមការស្នើសុំរបស់ពួកគេវិញដែរប៉ុន្តែព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈមិនយល់ព្រមជាដាច់ខាតព្រោះទ្រង់យល់ឃើញថាការនាំចូលប្រាក់คล้ายនេះនឹងធ្វើឲ្យសេដ្ឋកិច្ចជាតិលិចលង់ជាមិនខានពេលនោះដែរសម្ដេចព្រះនរោត្តមសីហនុមានការព្រួយបារម្ភពីផែនការចរចាបញ្ចប់សង្គ្រាមនៅវៀតណាមខាងត្បូងរបស់និចសុនប្រធានាធិបតីសហរដ្ឋអាមេរិកដែរព្រោះពេលនោះនិចសុនបំរុងនឹងដកទ័ពសហរដ្ឋអាមេរិកចេញពីវៀតណាមខាងត្បូងដើម្បីបដូរយកឆ្លើយសឹករបស់ខ្លួនជាច្រើនដែលកងទ័ពវៀតកុងវៀតណាមខាងជើងចាប់បានជាបន្តបន្ទាប់ព្រះអង្គក៏មានការព្រួយបារម្ភផងដែរថាក្រោយពេលវៀតណាមកុម្មុយនីដណ្ដើមជ័យជំនះលើរបបប្រតិការក្រុងព្រៃនគរមកតើពួកវៀតកុងនេះព្រមទាំងមហាអំណាចចិននិងសហភាពសូវៀតផងដែរអាចជួយដល់ខ្មែរក្រហមដើម្បីផ្ដួលរំលំព្រះអង្គនិងផ្លាស់ប្ដូរប្រទេសកម្ពុជាឲ្យទៅជាប្រទេសកុម្មុយនីសដោយពួកគេដែរឬទេខ្លួនឈាមហូរហៀរមាត់ទាសន្តិភាពរកទៀលអាទុនទៀមសូរិយាកងភ្នំថ្ងៃលិចនឹងបងស្លាប់ស្លាប់ក្រៅត្រនំអង្គនិចាបូនខ្ញុំស្លាប់ក្នុងដងគ្រាបន្ទាប់ពីដឹងថាលោកសុសថែមហ្វេណង់ដេសរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកសន្តិសុខជាតិមិនអើពើក្នុងការបង្ក្រាបសកម្មភាពរត់ពន្ធតាមច្រកទ្វារអាកាសយានដ្ឋានអន្តរជាតិពោចិនតុងនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ1970នោះព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈបានបញ្ជាឲ្យកងកម្លាំងពិសេសរបស់ទ្រង់ឲ្យទៅរឹបអូសក្រណាត់រត់ពន្ធចំនួន7កេះដែលផ្ញើមកពីក្រុងហុងកុងមកឲ្យវីរៈសេនីយ៍ឯកអ៊ុមម៉ានូរិនរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកក្រសួងការពារលើផ្ទៃប្រទេសដោយគ្មានយកយល់បន្តិចសោះឡើយក្រោយពេលឧត្តមសេនីយ៍លន់ណុលវិលត្រឡប់មកដល់មាតុប្រទេសវិញបាន9ថ្ងៃគឺនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ1970
សម្ដេចព្រះនរោត្តមសីហនុបានផ្ញើសារទូរលេខមួយមកប្រាប់ថាព្រះអង្គនឹងបន្តដំណើរយាងទៅទីក្រុងមូស្គូនិងទីក្រុងប៉េកាំងដើម្បីធ្វើការសម្របសម្រួលជាមួយនឹងមេដឹកនាំសូវៀតនិងចិនឲ្យជួយធ្វើអន្តរាគមន៍លើកងទ័ពវៀតកុងវៀតណាមខាងជើងដកទ័ពចេញពីកម្ពុជាវិញនៅដើមខែមីនាឆ្នាំ1970មានពាក្យចចាមអារ៉ាមមួយថាមានសត្វក្រពើមួយក្បាលបានបង្ហាញខ្លួននៅទន្លេចតុមុខនិងធ្វើឲ្យមានការភ្ញាក់ផ្អើលហើយមានមនុស្សជាច្រើនបាននាំគ្នាឈរនៅសួនច្បារមាត់ទន្លេដើម្បីរង់ចាំមើលសត្វក្រពើនោះបន្ទាប់មកទៀតក៏មានមនុស្សម្នាក់បានឡើងទៅលើបង្គោលសសរព្រះអង្គដងកើដែលនៅជាប់មាត់ទន្លេព្រះបរមរាជវាំងទៀតធ្វើឲ្យប្រជានុរាស្ត្រខ្មែរភ្ញាក់ច្រើនលឹះលុបដែលជឿលើអបិយជំនឿយល់ថាស្រុកទេសនឹងមានហេតុអាក្រក់ជាមិនខាន២ថ្ងៃជាប់គ្នានៅថ្ងៃទី8និងថ្ងៃទី9ខែមីនាឆ្នាំ1970ដោយមានបញ្ជាពីរាជរដ្ឋាភិបាលផងអាញាធរខេត្តស្វាយរៀងបានបំផុសប្រជានុរាស្ត្រនៅតាមភូមិធំៗមួយចំនួននៅក្នុងស្រុករមាសហែកស្រុកចន្ទ្រាស្រុកកំពង់រោនិងស្រុករំដួលជាប់ព្រំដែនវៀតណាមខាងត្បូងឲ្យនាំគ្នាបះបោរធ្វើបាតុកម្មប្រឆាំងនឹងវត្តមានកងទ័ពវៀតកុងវៀតណាមខាងជើងដែលបានបោះទីតាំងនៅក្នុងភូមិទាំងនោះដោយមួយកន្លែងមានប្រជារាស្ត្រចូលរួមពី2ទៅ300នាក់ទោះបីកងទ័ពវៀតកុងវៀតណាមខាងជើងនៅទីនោះព្យាយាមធ្វើអំពើល្អមកលើប្រជាកសិករខ្មែរនៅទីនោះយ៉ាងណាក៏ដោយពួកគាត់មិនសប្បាយចិត្តចំពោះកងទ័ពបរទេសនោះដែលហាមឃាត់ពួកគាត់មិនឲ្យដើរហើរនៅក្នុងកន្លែងមួយចំនួននៅក្នុងភូមិស្រុករបស់ពួកគាត់និងមិនសប្បាយចិត្តពីរឿងកងទ័ពវៀតកុងវៀតណាមខាងជើងប្រមូលពួកគាត់ឲ្យបរទេសគោរទេសក្របីទៅជួយលីសែងនិងដឹកជញ្ជូនគ្រាប់រំសេវស្បៀងអាហារឲ្យពួកគេផងដែរនៅថ្ងៃទី10ខែមីនាឆ្នាំ1970មុនពេលយាងចូលជួបប្រធានាធិបតីបារាំងប៉ុមពីឌូនៅក្នុងវិមានអេលីសង់សម្ដេចព្រះនរោត្តមសីហនុក៏បានជ្រាបពីរឿងប្រជានុរាស្ត្រខ្មែរនៅខេត្តស្វាយរៀងធ្វើបាតុកម្មបណ្ដេញកងទ័ពវៀតកុងវៀតណាមខាងជើងឲ្យចាក់ចេញពីខេត្តស្វាយរៀងនោះដែរព្រះអង្គបានថ្លែងប្រាប់ក្រុមអ្នកកាសែតបរទេសដែលចោមរុំធ្វើបទសម្ភាសន៍ថាព្រះអង្គចាត់ទុកការធ្វើបាតុកម្មនោះជារឿងធម្មតាតាមរយៈការមានបន្ទូលបែបនេះសមាជិករាជរដ្ឋាភិបាលនៅទីក្រុងភ្នំពេញខ្លះបានអះអាងថានេះជាការបង្ហាញឲ្យឃើញនូវការសពព្រះរាជហឫទ័យរបស់ព្រះអង្គចំពោះរាជរដ្ឋាភិបាលដែលបានរៀបចំឲ្យមានបាតុកម្មដោយសន្តិវិធីបែបនេះនៅព្រឹកថ្ងៃទី11ខែមីនាឆ្នាំ1970មានបាតុកម្មដ៏ធំមួយនៅទីក្រុងភ្នំពេញប្រភពមួយបានអះអាងថាលោកលន់ណុនប្អូនប្រុសបង្កើតរបស់ឧត្តមសេនីយ៍លន់ណុលជាអ្នករៀបចំឲ្យមានបាតុកម្មនេះសិស្សនិស្សិតនៅតាមគ្រឹះស្ថានសិក្សានិងមន្ត្រីរាជការនៅតាមក្រសួងនានាត្រូវបានគេប្រមូលឲ្យទៅចូលរួមបាតុកម្មនៅមុខស្ថានទូតរដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្នវៀតណាមខាងត្បូងដែលស្ថិតនៅតាមបណ្ដោយផ្លូវលេខ214ម្ដុំខាងមុខស្ថានទូតកូរ៉េខាងត្បូងសប្ដាហ៍ថ្ងៃសិស្សវិទ្យាល័យព្រះស៊ីសុវត្ថិនិងវិទ្យាល័យព្រះយុគន្ធរដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីស្ថានទូតនោះបាននាំគ្នាហាយក្បួនដោយថ្មើរជើងមកដល់មុខស្ថានទូតនេះមុនគេដោយមានសរសេរអក្សរនៅលើបដាធំធំថាវៀតកុងត្រឡប់ទៅផ្ទះឯងវិញវៀតកុង go home និងកម្ពុជាមិនមែនជាទឹកដីរបស់វៀតកុងទេជាដើមពួកមន្ត្រីរាជការនិងទីហ៊ានស្លៀកពាក់ស៊ីវិលជាច្រើនក៏ត្រូវបានគេបញ្ជូនឲ្យទៅចូលរួមនឹងជួយលើកទឹកចិត្តដល់សិស្សានុសិស្សទាំងអស់នោះផងដែរមិនតែប៉ុណ្ណោះអ្នករៀបចំបង្កើតឲ្យមានបាតុកម្មនេះក៏បានបញ្ជូនពួកខ្មែរកម្ពុជាក្រោម
ដែលមានកំហឹងឈឺចាប់ជាមួយនឹងវៀតណាមជាយូរមកហើយនោះឲ្យមកចូលរួមជាច្រើនអ្នកផងដែរនៅទីបំផុតកំហឹងរបស់ពួកបាតុករកាន់តែពុះកញ្ជ្រោលខ្លាំងឡើងខ្លាំងឡើងអ្នករៀបចំធ្វើបាតុកម្មមិនអាចត្រួតត្រាស្ថានភាពបានក្រុមបាតុករក៏ឈានដល់ការទម្លាយទ្វាររបងរបស់ស្ថានទូតចូលទៅក្នុងវាយកំទេចគ្រឿងសម្ភារៈនិងឯកសារផ្សេងៗទាំងប៉ុន្មាននៅក្នុងស្ថានទូតខ្ទេចខ្ទីអស់គ្មានសល់រថយន្តស្ថានទូត 3-4 គ្រឿងត្រូវបានបាតុករនាំគ្នារុញចេញមកកណ្ដាលទ្រុងផ្លូវហើយនាំគ្នាលើកបំបាស់ឲ្យក្រឡាប់ផ្ងាជើងឡើងលើរួចដុតឲ្យឆេះសន្ធោសន្ធៅបាតុករផ្សេងផ្សេងទៀតបាននាំគ្នាជញ្ជូនសម្ភារៈរបស់របរដែលនៅក្នុងស្ថានទូតទាំងប៉ុន្មានយកមកបោះលឿនអណ្ដាតភ្លើងដែលកំពុងឆាបឆេះរថយន្តនោះធ្វើឲ្យអណ្ដាតភ្លើងកាន់តែឆេះខ្មួលខ្មាញ់ថែមទៀតរថយន្តពន្លត់អគ្គីភ័យរបស់កម្លាំងសមត្ថកិច្ចប៉ូលីសក៏បានបាញ់ទឹកស្រោចទៅលើគេហដ្ឋានទាំងឡាយដែលនៅក្បែរនោះដើម្បីការពារការឆេះរៀលដាលផងដែរពេលនោះបុគ្គលិកស្ថានទូតរដ្ឋាភិបាលបដិវត្តបណ្ដោះអាសន្នវៀតណាមខាងត្បូងដែលកិច្ចខ្លួនមិនទាន់ត្រូវបានបាតុករចាប់វាធ្វើបាបហើយខ្លះទៀតត្រូវបានបាតុករដកហូតយកនាឡិកាដៃនិងកាបូបដាក់លុយជាដើមបន្តិចក្រោយមកទើបមានកម្លាំងសមត្ថកិច្ចចូលរួមរបស់បុគ្គលិកស្ថានទូតដែលខ្លះរងរបួសបែកក្បាលហូរឈាមជោកអាវចេញពីហ្វូងបាតុករមកដាក់នៅក្នុងរថយន្តសមត្ថកិច្ចរួចបើកនាំចេញទៅបាត់ហ្វូងបាតុកររបស់សិស្សវិទ្យាល័យអន្តរទេវីនិងវិទ្យាល័យសង្គមរាស្ត្រនិយមបឹងកក់ដែលស្ថិតនៅតំបន់ទួលគោកឆ្ងាយពីស្ថានទូតនោះទម្រាំនឹងដើរហែកក្បួនមកដល់ស្ថានទូតនេះត្រូវរងការវាយប្រហារដោយសារតែសិស្សនិស្សិតមកពីវិទ្យាល័យនានានិងមហាវិទ្យាល័យដែលនៅជិតជិតនោះស្ទើរតែខ្ទេចខ្ទីអស់ទៅហើយក្រោយពីវាយកំទេចស្ថានទូតរដ្ឋាភិបាលបដិវត្តបណ្ដោះអាសន្នវៀតណាមខាងត្បូងនៅផ្លូវលេខ114ដុតបំផ្លាញរថយន្ត 3-4 គ្រឿងនិងសម្ភារៈឯកសារផ្សេងៗទៀតនៅកណ្ដាលទ្រូងផ្លូវមិនទាន់ឆេះអស់ផងក្រុមបាតុករដង្ហែក្បួនបន្តទៀតទៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សតម្រង់ទៅរកភ្លើងស្តុកបូកូជាបន្តទៀតនៅប្រមាណ100ម៉ែត្រខាងជើងភ្លើងស្តុកបូកូនោះក្រុមបាតុករបាននាំគ្នាសម្រុកចូលស្ថានទូតវៀតណាមខាងជើងតែនៅពេលនោះក្រុមបាតុករកំពុងសម្រុកចូលនៅក្នុងស្ថានទូតវៀតណាមខាងជើងយ៉ាងណែនតាន់តាប់នោះក៏នាំគ្នាភ្ញាក់ផ្អើលឆោឡោព្រោះមានអ្នកខ្លះស្រែកថាមានគ្រាប់បែកនៅខាងក្នុងក្រុមបាតុករក៏បញ្ជ្រៀតគ្នារត់ចេញមកក្រៅវិញក្រោយពេលដឹងថាគ្មានគ្រាប់បែកអ្វីនៅក្នុងអាគារស្ថានទូតនោះទេក៏នាំគ្នាសម្រុកចូលទៅវាយកំទេចសម្ភារៈឯកសារផ្សេងៗនិងរុញរថយន្តចេញមកដុតបំផ្លាញហើយយកទង់ជាតិរបស់សាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងមកគ្របលើអណ្ដាតភ្លើងដែលកំពុងឆាបឆេះរថយន្តនោះទៀតផងក្រុមបាតុករបានប្រទះឃើញរូបចម្លាក់សម្ដេចព្រះនរោត្តមសីហនុលាពណ៌ទឹកមាសដែលដាក់តាំងនៅក្នុងស្ថានទូតក៏នាំគ្នាលើកកាន់ដង្ហែចេញមកខាងក្រៅស្រែកកញ្ជ្រោលជុំវិញអណ្ដាតភ្លើងដែលកំពុងឆាបឆេះរថយន្តនៅលើទ្រូងផ្លូវព្រះមុនីវង្សហើយនាំគ្នាស្រែកខ្លាំងខ្លាំងថាជ័យយោសម្ដេចឪជាប់ជានិច្ចបន្ទាប់មកទៀតក្រុមបាតុករបាននាំគ្នាទៅវាយបំផ្លាញសម្ភារៈឯកសារនិងសៀវភៅផ្សេងៗទៀតនៅបណ្ណាល័យរបស់ស្ថានទូតវៀតណាមខាងជើងដែលស្ថិតនៅតាមបណ្ដោយផ្លូវព្រះមុនីវង្សដែរតែស្ថិតនៅខាងត្បូងស្តុបបុគូនោះប្រមាណជាង100ម៉ែត្រនោះជាលើកចុងក្រោយនៅទីនោះក្រុមបាតុករមិនមានសកម្មភាពដុតបំផ្លាញរថយន្តទៀតទេការវាយកំទេចស្ថានទូតទាំងពីរនេះធ្វើឲ្យមន្ត្រីវៀតណាម3នាក់រងរបួសទាំងអ្នករងរបួសនិងមន្ត្រីទូតវៀតណាមមួយចំនួនទៀតដែលស្ថិតនៅក្នុងស្ថានទូតត្រូវកងកម្លាំងសមត្ថកិច្ចប៉ូលីសចូលទៅអន្តរាគម
យកទៅរក្សាទុកនៅស្នងការដ្ឋាននគរបាលក្រុងមួយរយៈបន្ទាប់មកពួកគេក៏បានសុំទៅជ្រកកោននៅក្នុងស្ថានទូតប្រទេសជាមិត្តផ្សេងទៀតការវាយកំទេចស្ថានទូតវៀតកុងវៀតណាមខាងជើងត្រូវបានបញ្ចប់ក៏ពិតមែនតែក្រុមបាតុករក៏បានបន្តធ្វើសកម្មភាពវាយបំផ្លិចបំផ្លាញហាងលក់ទំនិញនិងផ្ទះសម្បែងរបស់ជនជាតិវៀតណាមជាច្រើនកន្លែងបន្ថែមទៀតចំណែករដ្ឋាភិបាលក្រុងព្រៃនគរវិញក៏បានបង្ហាញនូវទឹកចិត្តសោមនស្សរីករាយយ៉ាងខ្លាំងចំពោះព្រឹត្តិការណ៍បាតុកម្មវាយកំទេចស្ថានទូតវៀតកុងវៀតណាមខាងជើងនេះដោយរដ្ឋមន្ត្រីការបរទេសរដ្ឋបាលក្រុងព្រៃនគរបានផ្ដល់បទសម្ភាសន៍ប្រាប់អ្នកកាសែត AFP របស់បារាំងថាបាតុកម្មរបស់ប្រជាពលរដ្ឋខ្មែរវាយស្ថានទូតទាំងពីរនេះពិតជាត្រឹមត្រូវហើយថាទង្វើរបស់ពួកវៀតណាមកុម្មុយនីសយូរឬឆាប់ត្រូវតែទទួលបាននូវប្រតិកម្មបែបនេះព្រោះពួកគេបានបំផ្លាញអព្យាក្រឹតភាពរបស់រាជរដ្ឋាភិបាលកម្ពុជា។